ចំពោះអសរៈវិញគឺនៅខាងក្បាលរបស់នាគរីបាទទីនិងពួកពួកទេវតាទាំង 8 ស្វិតមែនអរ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 អ
ងពុំលាចោលធ្វើឲ្យអេសីធរវត្តខឹងចាក់ខ្លាំងដាក់បណ្ដាសាឲ្យពពួកទេវតាអស់នៅមហត្រិតត្រាប់សម្បត្តិគ្មានថ្ងៃនឹងប្រយុទ្ធឈ្នះអសរៈនៅពេលនោះឯងដែរបន្ទាប់ពីត្រូវបណ្ដាសារបស់អេសីធរវត្តហើយដំរីអេរវ័នក៏រលាយបាត់សេះអូជយៈស្វរៈក៏រលាយបាត់ដើមសរពណៈជាតិក៏រលាយព្រះម៉ៃស្រីលក្ស្មីជាម្ចាស់នៃទ្រព្យសម្បត្តិក៏រលាយព្រះច័ន្ទជាម្ចាស់នៃសម្រស់ក៏រលាយមហិទ្ធិឫទ្ធិរបស់ពួកទេវតាក៏រលាយបាត់ធ្វើឲ្យពួកទេវតាក្តៅក្រហាយប្រយុទ្ធកាលណាមិនដាច់ឈ្នះពួកអសុរៈឡើយចំនួនរបស់ទេវតាធ្វើឲ្យថយចុះជាបណ្ដាបណ្ដាពីព្រោះប្រយុទ្ធចាញ់គឺចំនួនមកខ្លាំងជាថយចុះដូច្នេះចម្លាក់នេះគេឆ្លាក់ទេវតាតែ88ដែលមានចំនួនតិចជាអសុរៈរហូតដល់92អសុរៈ92ទេវតាមាន88ព្រះក្តារហើយចូលកាន់ព្រះសិវៈព្រះសិវៈបានឲ្យចូលកាន់បន្តទៅព្រះវិស្ណុទៀតដើម្បីសុំឲ្យព្រះវិស្ណុចុះអវតារមកជួយដោះស្រាយរឿងនេះប៉ុន្តែព្រះអង្គមិនទាន់បានចុះអវតារនោះទេគ្រាន់តែព្រះអង្គជួយរកដំណោះស្រាយឲ្យអ្នកទាំងអស់គ្នាឲ្យពួកទេវតាទាំងអស់គ្នាជួយគ្នាដើម្បីកោសម្បត្តិដោះប៉ុន្តែអាស្រ័យតែកម្លាំងរបស់ទេវតាមិនគ្រប់ទេពីព្រោះទេវតានៅចំនួនតិចមែនទេពីព្រោះចាញ់បិសាចទើបធ្វើប្រៅបាយមួយឲ្យទៅហៅពួក